ថ្ងៃនេះជួបគ្នាទៀតហើយបងប្អូនចាំមេរៀនទី49អំពីអំណាចនៅក្នុងខ្លួនរបស់យើងគឺអំណាចអនុសម្បញ្ញៈមេរៀនថ្ងៃនេះគឺថាបុរាណវិទូរុក្ខវិទូនិងសត្វវិទូជួសជុលបុរាណវត្ថុដូចម្ដេចចង់ដឹងខ្លឹមសារនិងអត្ថន័យសូមតាមដានវីដេអូនេះដល់ចប់បងប្អូនអ្នកវិទ្យាសាស្ត្រទាំងនោះដឹងច្បាស់ថាអនុសម្បញ្ញៈរបស់ពួកគេគឺជាប្រភពនៃបន្ទុកការចងចាំរឿងទាំងឡាយដែលធ្លាប់កើតឡើងនៅលើផែនដីនេះពេលពួកគេបានសិក្សាអំពីសំណង់បែកបាក់បុរាណនិង Fossil គេប្រើរូបារម្មណ៍ក្រោមជំនួយអំពីអនុសម្បញ្ញៈធ្វើឲ្យអាចបង្កើតសម័យបុព្វកាលសារជាថ្មីនៅផ្នែកដែលបាត់បង់ដួលរលំឬឬក៏ផុតពូជតាំងពីយូរមកហើយឲ្យកើតមានឡើងវិញបើគិតពីព្រះវិហារបុរាណសម្ភារៈធ្វើអំពីដីឥដ្ឋភាជនៈផ្សេងៗពីសម័យបុរាណអ្នកវិទ្យាសាស្ត្រអាចប្រាប់យើងបានអំពីអាយុរបស់វាទាំងដែលគ្មានភាសាអ្វីរៀបរាប់ទុកឲ្យដឹងឡើយការប្រស្រ័យតាក់ទងដែលគេប្រើនៅក្នុងយុគថ្មីនេះត្រឹមតែការប្រើសម្លេងកំហកការប្រើសម្រែកវោវូវ៉ាធ្ងួចធ្ងរឬក៏ប្រើភាសាកប៉ុណ្ណោះការមានសមាធិជ្រាលជ្រៅនិងការហាត់បង្កើតរូបអារម្មណ៍របស់អ្នកវិទ្យាសាស្ត្រម្នាក់ៗគឺជាការគាស់រំលើងឲ្យអំណាចអនុសម្បញ្ញៈដែលបង្កប់ពីខាងក្នុងឲ្យវាចេញមកក្រៅអាចមកឃើញថាដំបូលព្រះវិហារពីសម័យមុនមានទ្រង់ទ្រាយដូចម្ដេចរួមទាំងស្ថានភាពជុំវិញដែលប្រកបដោយស្រះទឹកសួនច្បារនិងទីនិងទឹកពុះឲ្យគេមើលឃើញពួកប្រូស៊ីលទាំងឡាយដែលនៅសេសសល់ទាំងសាច់ដុំសរសៃកែវភ្នែកហើយនៅតែអាចដើរហើរស្រែកបញ្ចេញសម្លេងបានអតីតកាលបានវិលមករស់រៀនមានជីវិតសាជាថ្មីនៅក្នុងពេលបច្ចុប្បន្នយើងរកឃើញថាចិត្តគ្មានរយៈចម្ងាយឬក៏រយៈពេលឡើយដោយការវឹកហាត់បង្គាប់បញ្ជានិងការប្រើរូបអារម្មណ៍យ៉ាងត្រឹមត្រូវអ្នកអាចក្លាយជាអ្នកវិទ្យាសាស្ត្រឬជាអ្នកគិតច្នៃប្រឌិតដ៏ឆ្នើមមានដោយមិនលំបាកឡើយការបង្ហាញផ្លូវអំពីអនុសម្បញ្ញៈពេលអ្នកជួបនឹងលក្ខណៈដែលពិបាកសម្រេចចិត្តឬពេលបរាជ័យនៅក្នុងការដោះស្រាយបញ្ហាអ្វីចូលចាប់ផ្ដើមគិតបែបស្ថាបនាច្នៃប្រឌិតទៅរឿងនោះជាបន្ទាន់បើអ្នកនៅតែភ័យខ្លាចឬក៏ព្រួយកង្វល់នោះគឺជាការបង្ហាញថាអ្នកនៅមិនទាន់បានប្រើគំនិតយ៉ាងពិតប្រាកដនៅឡើយទេព្រោះការប្រើគំនិតពិតប្រាកដត្រូវតែប្រាសចាកអំពីការភ័យខ្លាចឬក៏ការព្រួយកង្វល់អ្វីទាំងអស់ខាងក្រោមនេះជាវិធីសាស្ត្រសាមញ្ញដែលអ្នកអាចយកទៅប្រើដើម្បីឲ្យបានទទួលការបញ្ហាងផ្លូវអំពីអនុសម្បញ្ញៈនៅលើរឿងផ្សេងៗធ្វើចិត្តនឹងកាយឲ្យស្ងប់ប្រាប់រាងកាយឲ្យសម្រួលឥរិយាបថវានឹងធ្វើតាមការបញ្ជារបស់អ្នករាងកាយគ្មានអំណាចធ្វើអ្វីតាមអំពើចិត្តគ្មានគំនិតព្រួយដើមឬក៏មានគំនិតឆ្លាតវៃអ្វីទេរាងកាយរបស់អ្នកគឺជាបន្ទះ CD ដែលកត់ត្រាជំនឿនិងចំណាប់អារម្មណ៍មកយកមកទុកចូលពិនិត្យមើលអំពីចំណាប់អារម្មណ៍កែតម្រូវការគិតទាំងឡាយឲ្យផ្ដោតទៅលើចម្លើយនៃបញ្ហាជាយាមស្វែងរកដំណោះស្រាយដោយប្រើអនុសម្បញ្ញៈគិតស្រមៃទៅដល់ក្តីសុខដែលអ្នករកដំណោះស្រាយបានល្អឥតខ្ចោះទទួលដឹងអំពីអារម្មណ៍ដែលខ្លួនមាននៅពេលទទួលបានចម្លើយល្អឥតខ្ចោះទុកឲ្យចិត្តរបស់អ្នកសម្ដែងអំពីអារម្មណ៍បែបនេះទៅតាមសម្រួលហើយប្រឡែងឲ្យខ្លួនឯងលងលក់ទៅពេលក្រោកឡើងប្រសិនបើមិនទទួលចម្លើយទេសូមកុំខ្វល់ខ្វាយអ្វីចូលធ្វើសកម្មភាពតាមធម្មតាអ្នកអាចកំពុងខ្វល់ខ្វាយទៅលើរឿងអ្វីម្យ៉ាងដំណោះស្រាយអាចលោតចូលទៅក្នុងចិត្តប្រៀបដូចជាបន្ទះនំប៉័ងដែលខ្ទាតចេញពីចង្ក្រានដុតដូច្នោះការទទួលការបង្ហាញផ្លូវអំពីអនុសម្បញ្ញៈវិធីងាយបំផុតគឺជាវិធីដែលល្អបំផុតដូចឧទាហរណ៍ ដោយចាអាយុទៅតែ40ជាងទេចាសុខភាពក៏ទ្រុឌទ្រោមតែពេលមកជួបក្រុមហ៊ុន Volten ចាដែលមានផលិតផលល្អឯកបងប្អូនអញ្ចឹងគឺត្រឡប់មកស្រឡាញ់សុខភាពវិញព្រោះអីគ្រប់យ៉ាងពេលដែលយើងមានសុខភាពចាទ្រព្យសម្បត្តិគឺវាមកតាមក្រោយបងប្អូនហើយចង់បញ្ជាក់មកកន្លែងនេះបងប្អូនចាពេលថាមានសុខភាពគឺស្មើនឹងមានទ្រព្យដែលខ្ញុំតែងតែចែករំលែកនេះមិនមែនថាមានសុខភាពហើយយើងដេកអត់ធ្វើអីទេបងប្អូនសកម្មភាពការងារគឺយើងធ្វើដដែលប៉ុន្តែគ្រាន់តែការធ្វើការរបស់យើងចាគឺធ្វើដោយមានទំនុកចិត្តធ្វើដោយភាពសប្បាយរីករាយដោយមានសេចក្តីសុខដោយសារអីចាដោយសាររាងកាយមិនមានជំងឺពេលដែលរាងកាយមានសុខភាពល្អចាយើងក៏មានថាមពលផ្ដោតទៅលើការងារហើយក៏អាចទៅសម្រេចនៅការងារហើយនេះខ្ញុំក៏សូមចាមកញ៉ាំតែបងអូនចាពេលព្រលឹមអត់តញ៉ាំអីទេខ្ញុំឆុងតែញ៉ាំមួយកែវសិនព្រោះអីតែនេះទី1គឺជួយដុតបំផ្លាញជាតិខ្លាញ់អាក្រក់ទី2គឺជួយគ្រប់គ្រងជាតិស្ករជួយគ្រប់គ្រងសម្ពាធឈាមជួយឲ្យដំណើរការឈាមរត់បានល្អហើយក៏ជួយសម្រួលដល់កាពះពោះវៀនបញ្ហារលាកព្រោះផ្សំឡើងពីរុក្ខឱសថខ្ញីខ្មៅចារួមជាមួយនឹងផ្កាគ្រីសាន់ដែលមានមុខនីតិដ៏សំខាន់ជួយរាងកាយរបស់យើងគាត់មិនមែនជាថ្នាំពេទ្យហើយក៏ជាឱសថទេប៉ុន្តែគាត់គឺជាចាកម្លាំងថាមពលដែលធ្វើឲ្យរាងកាយរបស់យើងញ៉ាំទៅកាន់តែញ៉ាំកាន់តែមានសុខភាពល្អសម្រាប់តែ